តាន់តែប្រើល្បិចអញ្ចឹងបានដឹងថាប្តីនឹងខូចឬអត់ឥឡូវនឹងប្រពន្ធនឹងគឺគាត់ចាប់ផ្ដើមតម្លាក់លុយមួយសន្លឹកចោលហើយគាត់ប្រើល្បិចធ្វើជាថើបប្តីហើយប្រាប់ប្តីរបស់គាត់ថាគាត់នឹងទៅផ្សារហើយគាត់នឹងក៏បានដើរទៅហើយបិទទ្វារធ្វើក្រាប់ដូចជាគាត់ដើរចេញទៅណាអញ្ចឹងណាហើយពេលនឹងដែរប្តីរបស់គាត់នឹងក៏បានរើសលុយដែលប្រពន្ធរបស់គាត់តម្លាក់ចោលមិញហើយចាស្ថានទាំងស្ដោះទឹកមាត់ចោលទៀតធ្វើដូចស្អប់ប្រពន្ធខ្លាំងណាស់អញ្ចឹងណាហើយព្រួយហើយប្រពន្ធក៏តាមដានមើលតែប្តីនឹងកាន់លុយទៅណាឥឡូវឥឡូវប្តីក៏បានចូលក្នុងបន្ទប់ឥឡូវប្រពន្ធដឹងទាំងអស់ថាប្តីរបស់គាត់នឹងកំពុងតែលាក់លុយនៅនៅក្រោមពូកច្រើនយ៉ាងហ្នឹងអូយអញ្ចឹងតើលោកប្តីបើមិនប្រើល្បិចធ្វើមិននឹងដឹងថាល្បិចប្តីនេះខូចដល់ថ្នាក់ហ្នឹងឥឡូវហ្នឹងចាប្តីរបស់គាត់ណាមិនត្រឹមតែយកលុយមកលាក់ទេថែមទាំងមានស្រីខាងក្រៅទៀតធ្វើឲ្យប្រពន្ធរបស់គាត់ដឹងទាំងអស់ចាឥឡូវដឹងរឿងទាំងអស់ហើយថាប្តីរបស់គាត់ហ្នឹងមានស្រីមានអីមានទាំងស្រីចូលមកដល់ក្នុងទៀតដល់ពេលប្រពន្ធគាត់អើទៅអូយប្តីហើយប្តីឥឡូវអត់ទេយកលុយទុកសិនចាំគិតទៀតឲ្យប្តីនឹងឈរនិយាយជាមួយស្រីនឹងទៅសិនទៅហើយគាត់ហ្នឹងក៏ចាប់ផ្ដើមយកលុយប្តីទាំងអស់ហ្នឹងចាយកមកសិនចា2 3សន្លឹកហ្នឹងយកមកដល់លាក់ទុកឲ្យកាពូនទៅខាងក្នុងខាងនោះទូអញ្ចឹងណាចាហើយក្រោយប្តីរបស់គាត់ហ្នឹងកំពុងតែឈរនិយាយជាមួយស្រីក្មេងឯណោះធ្វើមិនដឹងអញ្ចឹងណាហើយបន្ទាប់មកហ្នឹងស្រីក្មេងហ្នឹងក៏បានដើរចេញទៅសិតតងាកប្តីងាកមកវិញទៅអញញោះបាត់លុយទៅណាអស់លុយមិញលុយច្រើនយ៉ាងហ្នឹងបាត់ទៅណាអីអ្នកណាចេះប្រាសិលដឹងបាត់លុយអស់លីងអីចឹងណាហើយប្តីក៏គាត់ខំឆ្ងល់មែនតើណារលុយគាត់មិនឃើញហើយគាត់ក៏បានអើយលើកពុកអើយមកមកជន់ទៀតបងប្អូនហើយចានៅក្នុងមួករបស់គាត់នេះច្រើនមែនតើណាប្តីរបស់គាត់នេះគឺកំពូលខូចមែនតើឥឡូវហ្នឹងបញ្ចេញមកពីណាចេះអូយក្នុងកប៉ៅនេះម្ដុំទៀតអូយប្តីហើយឥឡូវប្រពន្ធដឹងទាំងអស់ហើយឥឡូវអឺបាក់ចេញពីតាណាមកដុំមកទៀតហើយអឺដាក់ទៅប្រពន្ធរបស់គាត់នេះពិតជាឆ្លាតមែនទេណាណាបើមិនប្រើល្បិចអញ្ចឹងទេមិនដឹងទេថាប្តីរបស់គាត់លាក់លុយច្រើនយ៉ាងយ៉ាងហ្នឹងឥឡូវហ្នឹងគឺប្តីគេបានអើយគេអត់ឆ្ងល់ទេបាត់លុយតាណាក៏គេអត់ឆ្ងល់ដែរឥឡូវគេចាប់ផ្ដើមចាដើរចេញទៅសាយសបាយឯឥឡូវប្រពន្ធហ្នឹងចាពេលឃើញប្តីទៅបាត់អញ្ចឹងអឺគាត់នេះតានេះហ៊ានលាក់លុយអញ្ចឹងឯងឥឡូវប្រពន្ធចាប់ផ្ដើមមកឆាយឆេមើលម្ដងទៀតសិនវ៉ាវលុយច្រើនមែនទេលោកប្តីសម្លាញ់ចិត្តអូនហេតុអីក៏បងលាក់លុយច្រើនយ៉ាងយ៉ាងហ្នឹងឥឡូវប្រពន្ធសុំយក